អ្នកទាំងអស់គ្នាប្រកាសជាត្រូវការនៅកម្មវិធីមួយនេះព្រោះវាមានសារៈសំខាន់សម្រាប់អ្នកទាំងអស់គ្នាដែលចូលចិត្តធ្វើការងារច្រើនហើយក៏ដូចអ្នកទាំងអស់គ្នាឃើញនៅលើ screen របស់ខ្ញុំអញ្ចឹងគឺវាមានទាំង original Facebook page ហើយក៏ Facebook មួយទៀតអ្នកទាំងអស់គ្នាអាច log in បានហើយក៏មានមើលជាវីដេអូមួយទៀត YouTube គឺនៅលើ screen គឺហោះអណ្ដែតនៅលើ screen តែម្ដងបាទនេះឃើញទេចឹងបើអ្នកទាំងអស់គ្នាចង់ដឹងថាតើគេធ្វើរបៀបណាសូមតាមដានវីដេអូទាំងអស់គ្នាដូចតទៅបាទជាដំបូងអ្នកទាំងអស់គ្នាត្រូវចូលមកកាន់ Play Store ជាមុនសិនបាទតើបញ្ចូលមកកាន់ Play Store ហើយអ្នកទាំងអស់គ្នាចុចកន្លែងលើ search នេះបាទសូម search រូបពាក្យថា float float browser ហើយចុចស្វែងរកបាទបន្ទាប់ពីចុចហើយអ្នកទាំងអស់គ្នាគឺត្រូវ install នៅកម្មវិធីនេះឯងបាទកម្មវិធីនេះគឺមានទំហំតូចទេគឺត្រឹមតែ3មេប៉ុណ្ណោះបាទបន្ទាប់ពីចុចដំឡើងរួចហើយអ្នកទាំងអស់គ្នាចុចលើពាក្យថា open បាទបន្ទាប់ពីចុច open ហើយអ្នកទាំងអស់គ្នាទៅចុចលើ yes ដើម្បី permission អូខេ yes បន្ទាប់មកវាក៏ចូលមកកាន់នៅកន្លែង setting វាអូខេបន្ទាប់មកអ្នកទាំងអស់គ្នាទៅស្វែងរកនៅកន្លែងនេះហ្នឹងគឺ float បាទនេះ float browser តោះមកអ្នកទាំងអស់គ្នាត្រូវ allow បើកនៅកម្មវិធីវាហ្នឹងគឺ allow បាទពី allow ហើយអ្នកទាំងអស់គ្នាទៅត្រឡប់មកកាន់ app ហ្នឹងវិញបាទនេះគឺចូលមកកាន់ app ហ្នឹងហើយអ្នកទាំងអស់គ្នាឃើញ YouTube អូខេអ្នកទាំងអស់គ្នាអាចបើក YouTube បានបាទនេះអូខេគឺវាចេញមកហើយ YouTube បាទនេះហើយអ្នកទាំងអស់គ្នាក៏អាចលេងនៅបណ្ដាញសង្គមផ្សេងទៀតដូចជា Facebook TikTok Facebook Twitter ហើយនិង Instagram ជាដើមអូខេយើងចុចមើលទាំងអស់គ្នាមើលបាទនេះបាទគឺចូលមកកាន់ Facebook តែម្ដងអូខេយើងចុចមកកាន់Twitter បាទគឺចេញមកតែម្ដង Telegram គឺចេញមក4តែម្ដងនៅ social media ទាំង4បាទអូខេចឹងអ្នកទាំងអស់គ្នាអាចប្រើវាបានអូខេយើងសូម search មើលតើវាអាចចេញទេអូខេចុច Google អូខេ search អូខេធ្វើការរងចាំអញ្ចឹងប្រហែលជាវាមិនដើរប៉ុន្តែអ្នកទាំងអស់គ្នាអាចដើរជាមួយនៅ social media ចំនួន4គឺinternet គឺ YouTube Instagram Facebook ហើយនិង Twitter អូខេអញ្ចឹងនេះអ្វីដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាបាទនេះគឺ Facebook ហើយនេះគឺ YouTube អូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចចុច play វាបានតទៅចុច play អ្នកទាំងអស់គ្នានេះគឺចុច full ចេះមកគឺវានឹងឃើញទូចតែម្ដងគឺងាយស្រួលក្នុងការមើលបាទអូខេគឺពិតជាងាយស្រួលមែនទែនអ្នកទាំងអស់គ្នាអាចសាកល្បងនៅកម្មវិធីនេះបានបាទអូខេកម្មវិធីនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នារីករាយនៅការកំសាន្តគ្រប់ទម្រង់ជាមួយនឹងកម្មវិធីមួយនេះបាទសូមអរគុណសូមជម្រាបលា